សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតតិភាពមួយចំនួននៃការប្រារព្ធខួប7មករាលើកទី40ឆ្នាំនៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី7មករាឆ្នាំ2019ថ្ងៃនេះគឺជាថ្ងៃ7មករាដែលជាថ្ងៃមួយបានធ្វើឡើងនិងប្រារព្ធនៅក្នុងរយៈពេល40ឆ្នាំទាំងនេះគឺជាតតិភាពមួយចំនួននៃការប្រារព្ធខួប7មករាខួបលើកទី40ឆ្នាំនៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី7មករាឆ្នាំ2019ដោយមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋក៏ដូចជាសាសានុសិស្សនិងជាពិសេសនោះវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលពិធីនេះប្រារព្ធឡើងនៅពហុកីឡាឋានជាតិអូឡាំពិកដែលមានការចូលរួមពីសំណាក់ប្រជាជនកម្ពុជារាប់ម៉ឺននាក់ផងដែរចានេះគឺជារូបភាពមួយចំនួននៅក្នុងកម្មវិធីខួបលើកទី40ឆ្នាំនៃខួប7មករាដែលបងប្អូនខ្មែរយើងទូទាំងប្រទេសប្រកាសជាបានស្គាល់ហើយថ្ងៃ7មករាដែលជាថ្ងៃដែលជាតិកម្ពុជារបស់យើងរំដោះរួចផុតអំពីរបបប៉ុលពតគឺថាដោយការដឹកនាំដ៏ខ្ពង់ខ្ពស់និងឆ្នើមបំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅក្នុងខួបគម្រប់ទី40ឆ្នាំនៃខួប7មករានេះផងដែរគឺថាមានការដង្ហែក្បួនផ្សេងៗដែលតាក់ទងជាមួយនឹងតំណាងខេត្តក៏ដូចជាព្រឹត្តិការណ៍ផ្សេងៗនៅក្នុងស្តាតអូឡាំពិកនេះផងដែរហើយក៏មានព្រឹត្តិការណ៍អស្ចារ្យនៅក្នុងកម្មវិធីការពិព្រឹកនេះផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការថាតិបាយរបស់នាងខ្ញុំខុសឆ្គងលឺលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចា៎សូមអរគុណសូមគោរពលា